ទស្សនិកជនជាទីគោរពសម្ដេចពិជ័យសេនាធិបតីអញ្ជើញក្រុងពេលីអគ្គរដ្ឋបាលនិងសាលប្រជុំទីស្ដីការក្រសួងការពារជាតិថ្មីពិធីក្រុងពេលីអគ្គរដ្ឋបាលនិងសាលប្រជុំទីស្ដីការក្រសួងការពារជាតិថ្មីបានប្រព្រឹត្តទៅនៅរាជធានីអង្គរទី 9 ខែវិច្ឆិកាឆ្នាំ 2021ក្រោមអធិបតីភាពដល់ខ្ពង់ខ្ពស់សម្ដេចពិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិ សម្ដេចពិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិមានប្រសាសន៍ជុំវិញដំណើរការសាងសង់អគារទីស្ដីការក្រសួងការពារជាតិថ្មីមុនថ្ងៃសម្ពោធដោយប្រើប្រាស់ជាផ្លូវការក្រោមអធិបតីភាពដល់ខ្ពង់ខ្ពស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី 29ខែធ្នូឆ្នាំ2021ខាងមុខនេះថាអគារក្រសួងការពារជាតិថ្មីជាសមិទ្ធផលមួយដែលបង្ហាញពីគុណតម្លៃនៃការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាក្នុងការលើកកម្ពស់សោភ័ណភាពទីតាំងធ្វើការរបស់មន្ត្រីរាជការហើយក៏បានបង្ហាញនូវសមត្ថភាពរបស់រដ្ឋាភិបាលលើការគ្រប់គ្រងនិងប្រើប្រាស់ថវិកាជាតិដើម្បីបង្កើននូវសមិទ្ធផលជាទីមោទនភាពសម្រាប់ជាតិផងដែរ អគាររដ្ឋបាលនិងសាលប្រជុំទីស្ដីការក្រសួងការពារជាតិថ្មីបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី 30 ខែមិថុនាឆ្នាំ 2018 ក្រោមអធិបតីភាពសម្ដេចពិជ័យសេនាសូមបញ្ជាក់ជូនថាអគារដ្ឋបាលនិងសាលប្រជុំទីស្ដីការក្រសួងការពារជាតិថ្មីដែលបានសាងសង់រួចរាល់ហើយនេះមានទទឹងប្រវែង 28 ម៉ែត្របណ្ដោយប្រវែង 191 ម៉ែត្រ កម្ពស់ 32 ម៉ែត្រ និងមានចំណតរថយន្តនៅជាន់ក្រោមដីមួយជាន់ដែលអាចចតរថយន្តបានចំនួន 150 គ្រឿងចំពោះអគាររដ្ឋបាលទីស្ដីការក្រសួងការពារជាតិថ្មីនេះបានរៀបចំទីកន្លែងសម្រាប់ទទួលបដិសណ្ឋារកិច្ចបណ្ដាប្រតិភូថ្នាក់ជាតិនិងអន្តរជាតិធ្វើពិធីត្រួតពលកងកិត្តិយសកងត្រៃតបនៅក្នុងអគារពេលមានភ្លៀងធ្លាក់ ក្រៅពីនេះមានការរៀបចំជាបន្ទប់ប្រជុំតូចធំរៀបចំជាបន្ទប់សាវនាការតូចធំរៀបចំទីធ្លាសន្និសីទកាសែតនិងសារប្រជុំធំមួយដែលមានសមត្ថភាពអាចទទួលអ្នកចូលរួមប្រជុំបាន1000នាក់សម្រាប់ការប្រជុំថ្នាក់ជាតិនិងអន្តរជាតិផងដែរ ថ្នាក់ដឹកនាំក្រសួងព័ត៌មានចូលរួមកិច្ចប្រជុំពិនិត្យសេចក្តីព្រៀងគោលនយោបាយរដ្ឋាភិបាលឌីជីថលក្រោមអធិបតីភាពឯកឧត្តមឧបនាយករដ្ឋមន្ត្រីអូនប៉ុនមូនីរតឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានដឹកនាំប្រតិភូក្រសួងព័ត៌មានអញ្ជើញចូលរួមក្នុងកិច្ចប្រជុំពិនិត្យសេចក្តីព្រៀងគោលនយោបាយរដ្ឋាភិបាលឌីជីថល 2021-2533 តាមប្រព័ន្ធអនឡាញ នៅព្រឹកថ្ងៃទី 10ខែវិច្ឆិកាឆ្នាំ 2021ក្រោមអធិបតីភាពឯកឧត្តមអគ្គបណ្ឌិតសភាចារអូនប៉ុនមូនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុប្រធានឧត្តមក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិនិងជាប្រធានគណៈកម្មាធិការអន្តរក្រសួងទទួលបន្ទុករៀបចំសេចក្តីព្រៀងក្របខណ្ឌគោលនយោបាយសេដ្ឋកិច្ចឌីជីថលនិងសេចក្តីព្រៀងក្របខណ្ឌគោលនយោបាយរដ្ឋាភិបាលឌីជីថល នៅក្នុងឱកាសនោះឯកឧត្តមជាទេសរដ្ឋមន្ត្រីជារដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីអមនាយករដ្ឋមន្ត្រីជារដ្ឋលេខាធិការមកពីបណ្ដាក្រសួងស្ថាប័នពាក់ព័ន្ធនានាបានចូលរួមជាមតិយោបល់នៅក្នុងដំណើរការដើម្បីពិនិត្យសេចក្តីព្រៀងគោលនយោបាយរដ្ឋាភិបាលឌីជីថលឆ្នាំ 2021-2533 ហើយសេចក្តីព្រៀងគោលនយោបាយនេះដឹកនាំព្រៀងខ្លឹមសារដោយក្រសួងប្រៃសណីយ៍និងទូរគមនាគមន៍នៅក្នុងដំណើរការនៃកិច្ចប្រជុំឯកឧត្តមជាវ
Digital 2021-2035 ធ្វើការកែសម្រួលនិងអនុម័តឲ្យប្រើប្រាស់ជាផ្លូវការហើយនោះនឹងជួយសម្រួលដល់ដំណើរការកែតម្រង់ក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់កណ្ដាលទាំងអស់ឲ្យចាប់យកនៅរបៀបរបបធ្វើការងារថ្មីដោយប្រើប្រាស់បច្ចេកវិទ្យា Digital ដើម្បីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិបន្ទាប់ពីវិបត្តិនៃវីរុស COVID-19 ឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពាន់មនីរតមានប្រសាសន៍គូបញ្ជាក់ថាសេចក្តីព្រាងគោលនយោបាយរដ្ឋាភិបាល Digital 2021-2035ដឹកនាំសម្របសម្រួលដោយក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលទទួលអនុត្តកិច្ចតាំងពីឆ្នាំ2019ហើយរាជរដ្ឋាភិបាលបានចេញលិខិតបទដ្ឋានដើម្បីរៀបចំយន្តការសម្រាប់ការអនុវត្តសេចក្តីគោលនយោបាយនេះក្របខ័ណ្ឌគោលនយោបាយនេះត្រូវបានចាត់ទុកជាឯកសាររស់ដែលអាចនឹងត្រូវបានកែប្រែបន្ថែមជាយថាហេតុ
ដើម្បីធានាឲ្យបាននូវសង្គតភាពនិងភាពសមស្របទៅតាមភាពជឿនលឿននៃបច្ចេកវិទ្យាការអភិវឌ្ឍជាក់ស្ដែងនៃស្ថានភាពបរិវត្តកម្ម Digital និងការប្រែប្រួលនៃស្ថានភាពសេដ្ឋកិច្ចនិងសង្គមជាក់ស្ដែងនៅក្នុងប្រទេសក្នុងតំបន់និងសកលក៏ដូចជាឆ្លើយតបទៅនឹងហានិភ័យផ្សេងៗទៀតបន្ទាប់ពីការពិភាក្សាគ្នាការចូលរួមជាមតិយោបល់និងចូលជាធៀបផ្សំនានាអស់រយៈពេល76ម៉ោងដើម្បីធ្វើសេចក្តីព្រាងគោលនយោបាយរដ្ឋាភិបាល Digital ឆ្នាំ 2021-2035 កាន់តែមានសក្តានុពលរួចមកឯកឧត្តមអគ្គបណ្ឌិតសភាចារ្យអូនពមនីរដ្ឋបានសម្ដែងនូវការអរគុណចំពោះឯកឧត្តមជាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការនិងក្រុមការងារអន្តរក្រសួងដែលបានចូលរួមនៅក្លឹបសាស៊ីជម្រៅជាច្រើនក្នុងការធ្វើឲ្យលទ្ធផលកិច្ចប្រជុំទទួលបានលទ្ធផលល្អដូច្នេះនៅពេលក្រោយទៀតមិនមានការប្រជុំគ្នាជាអន្តរក្រសួងដូចនេះទៀតនោះទេក្រុមតែក្រុមការងារប្រជុំគ្នាបូកសរុបរួមរួចហើយឯកឧត្តមឧបនាយករដ្ឋមន្ត្រីដែលជាប្រធានកិច្ចការនេះធ្វើការពិនិត្យរួចនិងបញ្ជូនទៅប្រមុខរាជរដ្ឋាភិបាលពិនិត្យកែសម្រួលបន្ថែមមុននឹងដាក់ជូនទៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីដើម្បីសម្រេចអនុម័តជាចុងក្រោយសម្រាប់សេចក្តីព្រាងគោលនយោបាយរដ្ឋាភិបាល Digital ឆ្នាំ2021ឆ្នាំ2035រដ្ឋបាលខេត្តកោះកុងបានរៀបចំពិធីប្រារព្ធខួបលើកទី68នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានិងទិវាកំណត់នៃកងយុទ្ធពលខេមរភូមិន្ទដោយមានការចូលរួមក្រោមអធិបតីភាពឯកឧត្តមកាយសំរួមប្រធានក្រុមប្រឹក្សាខេត្តកោះកុងនិងលោកជំទាវមិថុនាភូថងអភិបាលនៃគណៈអភិបាលខេត្តកោះកុងថ្នាក់ដឹកនាំក្នុងខេត្តព្រមទាំងកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទមន្ត្រីរាជការគ្រប់ស្ថាប័នលោកគ្រូអ្នកគ្រូសិស្សានុសិស្សក្រុមយុវជនរួមនិងប្រជាពលរដ្ឋផងដែរលោកជំទាវមិថុនាភូថងអភិបាលនៃគណៈអភិបាលខេត្តកោះកុងបានថ្លែងថាក្នុងឱកាសប្រារព្ធខួបអនុស្សាវរីយ៍លើកទី68នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានិងទិវាកំណើតនៃកងយុទ្ធពលខេមរភូមិន្ទឆ្នាំ2021នេះយើងខ្ញុំទាំងអស់គ្នាសូមចងចាំជានិច្ចនូវគុណូបការៈនិងគំរូវីរភាពដ៏អង់អាចក្លាហានរបស់យុទ្ធជនយុទ្ធនារីនិងវីរជនស្នេហាជាតិទាំងអស់ដែលបានបូជាជីវិតលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីបុព្វហេតុការពារបរណភាពទឹកដីដែលជាផែនដីសវណ្ណភូមិជាទីស្នេហានៃយើងលោកជំទាវអភិបាលខេត្តបានបន្តថាថ្ងៃនេះជាទិវាប្រវត្តិសាស្ត្រប្រកបដោយមហាអ្នកខត្រក្រៃលែងដែលប្រជាពលរដ្ឋកម្ពុជាទូទាំងប្រទេសមានសេចក្តីរីករាយឥតឧបមាចូលរួមប្រារព្ធពិធីបុណ្យខួបអនុស្សាវរីយ៍លើកទី68នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានិងជាទិវាកំណើតកងយុទ្ធពលខេមរភូមិន្ទដែលបានរួមកម្លាំងមហាសាមគ្គីជាតិទាំងមូលដណ្ដើមបានទាំងស្រុងមកវិញនៅឯករាជ្យជាតិពេញបរិបូរណ៍ពីនឹមអាណានិគមនិយមបារាំងនាថ្ងៃទី9វិច្ឆិកាឆ្នាំ1953ក្រោមព្រះរាជបូជនីយកិច្ចដ៏ថ្លៃថ្លានៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាឯករាជ្យជាតិបូរណភាពទឹកដីនិងឯករាជ្យជាតិខ្មែរព្រះបរមរតនកោដ្ឋក្នុងឱកាសនេះលោកជំទាវបានអានសន្ទរកថាពីប្រវត្តិសាស្ត្រដោយមានខ្លឹមសារអត្ថន័យដ៏ជ្រាលជ្រៅដើម្បីមហាជនសិស្សានុសិស្សយល់កាន់តែច្បាស់ពីថ្ងៃបុណ្យឯករាជ្យជាតិថ្ងៃ9វិច្ឆិកានិងធ្វើការបង្ហោះពេញប៉ោងលែងព្រៀបសរតំណាងនិមិត្តសញ្ញាសន្តិភាពព័ត៌មានជាតិដែលលោកអ្នកទៅបានទស្សនាអំបញ្ញមិញនេះចាប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងខណៈនេះនាងខ្ញុំព្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា